គឺបងនេះត្រៀងសុតតែណៃវត្តវាឆ្អឹងឆាត់មុំកុំក្មេងប្រគងវា6ទឹកតែដាក់ខ្សែវាយតែ5ទឹកឲ្យຕົកមកទឹកជាមតោមកពាក់ពួកអាចទេ